ជំរាបសួរសុកមិនចាចាជំរាបសួរអាចារ្យចាសសុកមិននៅថ្ងៃពុធនេះគឺជាថ្ងៃគម្រប់ខួបលើកទី 61 ប្រាពាក្យថាបនអៃក្រិចពិតជាមិនសូវសមទេតាមទម្លាប់តាំងពីឆ្នាំ ផ្លូវបំបែកនិងមានស្នូសេរ៉ែនការពារដែនអាកាសលន់រន្ទឺឡើងបញ្ជាក់ថាគ្រោះថ្នាក់ជិតមកដល់ផងប្រជាជនអ៊ុយក្រែនត្រូវសម្ងំនៅក្នុងផ្ទះរចនាអាញាធិការក្រុងគៀវបានចេញបំរាមមិនឲ្យមានការជួបជុំគ្នាតាំងតែពីថ្ងៃច័ន្ទរហូតដល់ថ្ងៃព្រហស្បតិ៍ឯណោះនៅតាមទីក្រុងផ្សេងទៀតដូចជានៅភៀកខាងត្បូងជាឧទាហរណ៍អាញាធិការបានដាក់បំរាមគួចររហូតដល់ព្រឹកស្អែកតែម្ដងផង អញ្ញាធិការអ៊ុយក្រែនសង្ស័យថារុស្ស៊ីអាចនឹងឆ្លៀតធ្វើសកម្មភាពបែបបង្កហេតុដាច់អាក្រក់និងសហការបំផុតមកលើអ៊ុយក្រែនក្នុងថ្ងៃពុធនេះនេះបានតាមប្រសាសន៍របស់លោកប្រធានាធិបតីអ៊ុយក្រែនហ្សេលិនស្គីកាលពីថ្ងៃសៅរ៍ម្ដងនិងម្ដងទៀតកាលពីថ្ងៃអង្គារម្សិលមិញហើយម្សិលមិញនិយាយថារចនាអាចអគ្គរដ្ឋទូតអាមេរិកប្រចាំទីក្រុងគៀវក៏បានផ្សព្វផ្សាយសារបែបអាសន្នថារុស្ស៊ីអាចនឹងបង្កើនការបាញ់ប្លង់ទ
រុស្ស៊ីបានបើកប្រតិបត្តិការយោធាវាយលុកលឺទីក្រុងគៀវនៅថ្ងៃទី21កុម្ភៈដោយគ្មានអ្នកណាដឹកកិច្ចការដល់ទីពេលនោះយោធាអ៊ុយក្រែនហេញហាងមែនទែនព្រោះមិនបានត្រូវលក្ខណៈសោះក៏ប៉ុន្តែបន្តិចម្ដងៗកម្លាំងតស៊ូអាចតតាំងវិញបាននៅចុងខែមីនារុស្ស៊ីត្រូវបានបង្ខំចិត្តដកកងទ័ពចេញពីតំបន់ជុំវិញទីក្រុងគៀវហើយការប្រយុទ្ធក៏ងាកទៅដុំគ្នាខ្លាំងនៅតែតំបន់ប៉ែកខាងកើតនិងខាងត្បូងនៃប្រទេស ដែលកងកម្លាំងរុស្ស៊ីហាក់រលទៅមុខបានយ៉ាងយឺតៗបំផុតបានជំនួយពីលោកខាងលិចអ៊ុយក្រែនកាន់តែរឹងមាំហើយមានឆន្ទៈតស៊ូចង់ដណ្ដើមទឹកដីរបស់ខ្លួនមកវិញជាងពេលណាណាទាំងអស់ ជាសម្ដែងសហគមន៍អន្តរជាតិជាពិសេសក្រុមលោកខាងលិចនាំមុខដោយសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនៅតែគាំទ្រអ៊ុយក្រែនជាប់ជានិច្ចបើទោះបីជាខ្លួនរងផលវិបាកយ៉ាងណាក៏ដោយឮថាអាមេរិកត្រូវបានប្រកាសបន្ថែមជំនួយយោធាថ្មីដល់មហាសាលបំផុតផងមិនថាអញ្ចឹងចា៎ចា៎មែនហើយសង្គ្រាមនៅអ៊ុយក្រែនបានឈានចូលដល់ខែទី 7ឯសាមគ្គីភាពរបស់ក្រុមលោកខាងលិចចម្ពោះអ៊ុយក្រែនមិនបានថមថយទេរចនានៅក្នុងថ្ងៃប្រកបដោយនិមិត្តរូបបំផុតនេះសហរដ្ឋអាមេរិកបានប្រកាសផ្តល់ជំនួយយោធាថ្មីទៀតដល់ក្រុងគៀវក្នុងទំហំទឹកប្រាក់ប្រមាណ3000លានដុល្លារសហរដ្ឋអាមេរិកគិតចាប់តាំងពីផ្ទុះសង្គ្រាមមកនេះគឺជាកញ្ចប់ជំនួយដល់មហាសាលបំផុតដែលជាមូលនិធិរបស់ក្រសួងការពារជាតិអាមេរិកសម្រាប់ឲ្យអ៊ុយក្រែនយកទៅប្រើប្រាស់បានភ្លាមក្នុងការចាយ
ចេញពីមូលនិធិនេះក្នុងទម្រង់ជាការផ្តល់ជំនួយមីស៊ីលបន្ថែមសម្រាប់បំពាក់ឬកំភ្លើងធំអាមេរិកទៅឲ្យអ៊ុយក្រែនអាវុធដែលបានផ្ដោតសាស្ត្រស្ថានភាពនៅលើសមរភូមិយ៉ាងខ្លាំងនេះបានតាមការលំអិតរបស់អ្នកទទួលខុសត្រូវរបស់ក្រសួងការបរទេសអាមេរិករចនាសង្គ្រាមអ៊ុយក្រែននេះវាបានជះឥទ្ធិពលយ៉ាងជាក់ស្ដែងមកលើបណ្ដាប្រទេសជាច្រើននៅលើទ្វីបអឺរ៉ុបដែលរំពឹងយ៉ាងខ្លាំងលើហ្គាស នឹងខ្ញុំថ្មរបស់រុស្ស៊ីក៏បន្តែដូចគ្នារចនាសហភាពអឺរ៉ុបត្រៀមជាស្រេចនឹងគ្រប់គ្រងអ៊ុយក្រែនក្នុងការធ្វើសង្គ្រាមនេះទោះជាយូរយ៉ាងណាក៏ដោយសហភាពអឺរ៉ុបបានប្រកាសគម្រោងបើកវគ្គបំពាក់បំពន់យោធានិងជួយរៀបចំស្ថាប័នយោធារបស់អ៊ុយក្រែនហើយជាមួយនឹងការសន្យាមិនទទួលស្គាល់លក្ខន្តិកៈផ្សេងរបស់ប្រទេសអ៊ុយក្រែនប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់បានប្រកាសបញ្ជូនអាវុធថ្មីបន្ថែមទៀតទៅ
ព្រមទាំងវិស័យចាំបាច់ផ្សេងៗទៀតរហូតទល់ណាតែរុស្ស៊ីបញ្ចប់សង្គ្រាមនិងដកខ្លួនចេញពីអ៊ុយក្រែនប្រធានាធិបតីម៉ាក្រុងក៏បានប្រកាសគាំទ្រអ៊ុយក្រែនដែរដោយនៅថ្ងៃនេះលោកបានជំរុញឲ្យសហគមន៍អន្តរជាតិកុំបង្ហាញភាពទន់ស្ងោយនិងភាពអនុគ្រោះដល់រុស្ស៊ីឲ្យសោះ ចាសសុកមិញមកខាងមិនដកថយមកខាងមិនថែមជំនួយគេពិតជាគ្មានថ្ងៃអាចបិទបញ្ចប់សង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែននេះបានទេមិនថាអញ្ចឹងចាត្រូវហើយអ្នកវិភាគមើលមិនឃើញហេតុផលដែលជំរុញឲ្យភាគីបដិបត្តិទាំងពីរបញ្ចប់សង្គ្រាមទេរចនា
ក្រុមតែឃើញប្រតិបត្តិការយោធារុស្ស៊ីភ្លាមសម្លេងបានលេចឮស្ទើរតែគ្រប់មាត់ព្យាករថាសង្គ្រាមនេះអាចនឹងអស់បន្លាយពេលយូរនៅថ្ងៃទី16មិថុនាប្រមុខដឹកនាំអង្គការអូតង់បានបញ្ជាក់ស្មារតីដៃគូឲ្យត្រៀមលក្ខណៈប្រឈមនឹងសង្គ្រាមរាប់ឆ្នាំប្រសាសន៍របស់លោកកាន់តែសំហេតុផលទៀតនៅពីខែក្រោយតាំងតែពីប្រមាណសប្តាហ៍មកនេះដោយរចនាសម្គាល់ឃើញស្ថានភាពនៅលើសមរភូមិហាក់ចាប់នឹងកងកម្លាំងរុស្ស៊ីខិតន
ប្រធានាធិបតីថ្មីអាចដើរតួនាទីយ៉ាងណាប៉ុណ្ណានៅក្នុងសង្គ្រាមនេះហើយខាងណាអ្នកចំណេញខាងណាអ្នកខាតទេដូច្នេះត្រូវនៅពេលវេលាដែលត្រូវរងចាំមើលយូរទៀតប៉ុន្តែសម្រាប់ពេលនេះរចនាមានហេតុការណ៍ថ្មីដែលអាចមកពន្លឿនចំនួននិងធ្វើឲ្យសង្គ្រាមមានលក្ខណៈកាន់តែមិនជាក់លាក់ខ្លាំងគឺនៅថ្ងៃទី21សីហាយើងនឹងស្រាប់ហើយថាអាចជាកត្តាចម្រើនភាពតានតឹងពីព្រុសអ៊ុយក្រែនប្រពខខួប 31 ខែនៃការចាប់ផ្ដើមធ្វើប្រតិបត្តិការយោធារបស់រុស្ស៊ីតាមទម្លាប់មករចនារុស្ស៊ីចូលចិត្តធ្វើសកម្មភាពអ្វីមួយដែលចំថ្ងៃជានិមិត្តរូបណាស់ ទីពីរគឺការស្លាប់របស់អ្នកស្រីដារីយ៉ាឌូគីណាកូនស្រីរបស់មេគំនិតអ្នកជាតិនិយមស្និទ្ធនឹងក្រែមឡាំបំផុតក្នុងភារកម្មក្បែរទីក្រុងមូស្គូដែលអាចជាការបន្ថែមគ្រឿងឲ្យសង្គ្រាមមានភាពតានតឹងឡើងមួយកម្រិតទៀតអ្នកងារចារកិច្ចរុស្ស៊ីបានចោទថាជាស្នាដៃរបស់អ៊ុយក្រែនដូច្នេះរុស្ស៊ីនិងសងសឹកបានគ្មានការអាសូរលើក្រុមនិងអ្នកបញ្ជារៀបផែនការភារកម្មនេះទេនេះគឺជាប្រសាសន៍ព្រមានរបស់លោកប្រមុខការទូតរុស្ស៊ីសេហ
a move, I think of you and all the shit you don't do. Well, I'ma make